ស្ងាត់ស្ងាត់អ្នកនាងសេងសុខីមបង្ហោះរូបភាពកំពុងពពុះចិត្តគ្រប់ខែទៅហើយមហាជនភាគច្រើនប្រកាសជាបានស្គាល់អ្នកនាងសេងសុខីមគឺជាអតីតសង្សាររបស់តារាចម្រៀងនីជើមប៉ុន្តែចំណងស្នេហ៍របស់ពួកគេទាំងពីរត្រូវបានបញ្ចប់ហើយចែកផ្លូវដែលរៀងខ្លួនជាង1ឆ្នាំកន្លងទៅចំពោះនិស័យស្នេហ៍ចាស់ត្រូវបានបញ្ចប់ទុកបេះដូងឲ្យនៅទំនេរមួយរយៈធំអ្នកនាងសេងសុខីមបានបង្ហាញនៅមុខគូស្នេហ៍ថ្មីជាបរិសុងហាក្រៅពីវិថីសិល្បៈមានសម្បល់សមុខមាត់ដូចជាកូនកាត់ចិនបង្ហោះនៅលើគណនី Facebook ធ្វើឲ្យមហាជនបញ្ចេញយោបល់ជូនពរប្រងព្រៀនដល់អាចរកបានអ្នកស្អំបេះដូងថ្មីវិញបានដោយឡែកស្រាប់តែថ្មីថ្មីនេះអ្នកមាក់កូនមួយរូបនេះបានធ្វើឲ្យមហាជនអ្នកគាំទ្រមានការភ្ញាក់ផ្អើលជាខ្លាំងគណៈដែលស្ងប់ស្ងាត់អ្នកនាងសេងសុខីមបង្ហាញនៅរូបថតកំពុងតែពពោះកូននៅក្នុងផ្ទៃបើមើលទៅតាមទំហំនៃពោះប្រកាសជាចិត្តគ្រប់ខែទៅហើយបន្ទាប់ពីបង្ហាញរូបភាពកំពុងតែពពោះអ្នកមាក់រូបនេះក៏បានរៀបរាប់ថាការមើលងាយការជាស្ដីការជន់ពន្លិចវាធ្វើឲ្យខ្ញុំឈឺចាប់តែមួយផ្លែតនោះទេតែវាធ្វើឲ្យខ្ញុំរឹងមាំកាន់តែខ្លាំងអស់មួយជីវិត